អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ទើរតែមិនជឿទេខ្មោចពញ្ញលសុបន្ថាមានកំណប់ក្នុងរូងភ្នំព្រឹកឡើងខំដើរចូលទៅមើលទាំងព្រឺព្រួយស្រាប់តែឃើញចាតើគាត់បានឃើញកំណប់ពិតមែនដែរឬទេនោះឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រភព Facebook កាលពីពេលថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលក៏ដូចជាស្មានមិនដល់ដែលដោយសារតែក្មេងប្រុសម្នាក់ដែលឧស្សាហ៍ដើរលេងតាមព្រៃភ្នំលុះក្រោយឆ្លងកាត់ព្រៃឈើមួយកន្លែងស្រាប់តែប្រទះឃើញរូងភ្នំមួយយ៉ាងចម្លែងហាក់ដូចអ្វីដែលគាត់បានយល់សុបិនឃើញប៉ុន្តែក្នុងសុបិនបានប្រាប់គាត់ថាមានវត្ថុមានតម្លៃនៅក្នុងរូងភ្នំនេះតែគាត់ហាក់ដូចជាមិនជឿ ប៉ុន្តែរូងភ្នំនេះវាពិតជាដូចនៅក្នុងសុបិនរបស់គាត់មែនដោយទ្រាំមិនបានក៏ប្រថុយគ្រោះថ្នាក់ដើរចូលទៅមើលឲ្យដឹងការពិតតែម្ដងក្រោយពីគាត់បានដើរដល់ក្នុងរូងភ្នំក៏បានប្រទះឃើញប្រហោងដីមួយកន្លែងហាក់ដូចជាលាក់របស់អ្វីម្យ៉ាងគាត់គិតក្នុងចិត្តថាតិចដូចក្នុងការយល់សុបិនទៅ តែគាត់ក៏ហាក់មានការភ័យខ្លាចផងដែរព្រោះខ្លាចជារបស់មានគ្រោះថ្នាក់ក៏អាចថាបានតែពេលដែលគាត់មើលទៅក្នុងប្រហោងដីនោះស្រាប់តែឃើញក្រឡមួយក្នុងក្រឡនោះគឺជាកាក់បុរាណទៅវិញក្រោយមកទៀតគាត់ក៏សម្រេចចិត្តយកកាក់ទាំងអស់នោះទៅឲ្យអ្នកជំនាញពិនិត្យលទ្ធផលគឺជាកាក់បុរាណដែលមានតម្លៃមិនធម្មតាទៅវិញហើយគាត់ក៏ទទួលបានរបស់ជាទីគាប់ចិត្ត ជាចុងក្រោយតើអ្នកជឿឬអត់ថាលើលោកនេះពិតជាមានខ្មោចពញ្ញលសុបិនមែនចានេះគឺជារឿងរ៉ាវមួយដែលបុរសម្នាក់រកឃើញកំណប់នៅក្នុងរូងភ្នំដែលជាការមកពញ្ញលសពរបស់ខ្មោចប្រាប់ថានៅក្នុងរូងភ្នំនេះមានកំណប់មុនដំបូងឡើយគាត់គឺពិតជាមានការភ័យខ្លាចក្នុងការចូល ប៉ុន្តែដើម្បីឲ្យអស់ការសង្ស័យនោះគាត់ក៏សម្រេចចិត្តចូលទៅមើលមែនស្រាប់តែឃើញរបស់មានតម្លៃនៅក្នុងនោះគាត់ក៏ទទួលបានប្រាក់ជាច្រើនសន្ធឹកសន្ធាប់ផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមអញ្ជើញតែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា